ទី1គឺបានទៅលើលោកតាន់មនីបានសម្រាប់គូប្រកួតទី2បានទៅលើលោកឃីមសុខេងសូមអញ្ជើញឡើងទៅទីកន្លែងតែម្ដងដោយអស់ពេលអរគុណនេះមិនបានចាំបាច់ចាប់ឆ្នោតទេដោយសារតែយើងមានប្រធានបទ3សម្រាប់ឲ្យវាគ្មិនទាំងពីរសម្រាប់ជួយដោះស្រាយបញ្ហាប្រធានបទទី1គឺតកតងនឹងប្រធានបទបញ្ហាប្រជាពលរដ្ឋខ្មែរមិនចូលចិត្តអានសៀវភៅបញ្ហាទី2គឺបញ្ហាទីផ្សារការងារនិងការចំណាក់ស្រុករបស់ពលរដ្ឋខ្មែរបញ្ហាទី3គឺបញ្ហាខ្វះខាតធនធានមនុស្សនៅក្នុងស្ថាប័ននីមួយៗវគ្គនេះគឺមាន3វគ្គឡើងដូចគ្នាគឺមានន័យថាវគ្គទី1វាគ្មិនអាចឡើងបញ្ជូនសារតទៅនឹងប្រធានបទមានរយៈពេល4នាទីវគ្គទី2គឺសុំតែ15ទេតាមពិតមានម៉ោងច្រើនដោយសារតែពេលវេលាអធិស្ឋានសម្រាប់15នាទីគឺជាវគ្គដែលសួរឆ្លើយវគ្គទី3គឺឡើងសរុបខ្លឹមសារវគ្គនេះគឺមានតែរយៈពេល2នាទីទេដោយសារពេលវេលាក៏ប៉ុណ្ណោះវគ្គនេះគឺដើម្បីសម្រាំងយកជើងឯងដើម្បីជានិមិត្តរូបនៃជ័យលាភីនៃការប្រកួតនិងជាតំណាងឲ្យសិលធម៌គុណធម៌និងការខិតខំប្រឹងប្រែងរហូតដល់ទទួលបានជោគជ័យគឺត្រូវបានលើកទឹកចិត្តត្រូវបានអបអរនិងត្រូវបានផ្ដល់កិត្តិយសវគ្គផ្ដាច់ព្រោះនេះគឺជាវគ្គដ៏មានកិត្តិយសបំផុតសម្រាប់អ្នកឈ្នះហើយក៏ជាភាពអស្ចារ្យបំផុតសម្រាប់អ្នកចាញ់ដែរពីព្រោះអ្នកទាំងពីរបានខិតខំឆ្លងកាត់ពីវគ្គទី1រហូតដល់វគ្គទី4អ្នកទាំងពីរសុទ្ធតែបានចូលរួមបង្កើតគំនិតបង្កើតវប្បធម៌ប្រកួតគំនិតដើម្បីពង្រីកគន្តិបណ្ឌិតភាពជាអ្នកដឹកនាំទោះបីជាអ្នកឈ្នះអ្នកចាញ់អ្នកទាំងពីរបានធ្វើកិច្ចការមួយដ៏មានតម្លៃសម្រាប់ការអភិវឌ្ឍភាពជាអ្នកដឹកនាំនៅកម្ពុជាជាពិសេសការចូលរួមផ្តល់កតិបណ្ឌិតក្នុងការដោះស្រាយបញ្ហាប្រជាពលរដ្ឋខ្មែរមិនចូលចិត្តអានសៀវភៅបញ្ហាទីផ្សារការងារនិងការចំណាក់ស្រុករបស់ពលករខ្មែរនិងបញ្ហាខ្វះខាតធនធានមនុស្សនៅក្នុងស្ថាប័ននីមួយៗដែលសុទ្ធតែជាបញ្ហាស្រួចស្រាវដែលសុទ្ធតែជាបញ្ហាកលឹះកំពុងកើតមាននៅលើទឹកដីកម្ពុជារបស់យើងដើម្បីកុំឲ្យខាតពេលសូមបេក្ខជននិងគណៈកម្មការត្រៀមវគ្គទី1ជាវគ្គបញ្ជូនសាររយៈពេល4នាទីតើបេក្ខជនមានសារអ្វីចង់និយាយចំពោះបញ្ហាទាំង3នេះសូមបេក្ខជនទី1ជាអ្នកចាប់ផ្ដើមមុនលោកមានរយៈពេល4នាទីសូមអញ្ជើញលោកតាន់មនីបានអូខេសូមអញ្ជើញបាទយើងមើលឃើញថាមូលហេតុនេះបានជាប្រជាជនកម្ពុជាយើងអត់ចូលចិត្តអានសៀវភៅវាមានកត្តាជាច្រើនបាទនៅក្នុងនោះខ្ញុំសូមយកកត្តាចាប់ផ្ដើមពីមូលហេតុទី1សិនបានន័យថាបញ្ហាជីវភាពគ្រាន់តែជីវភាពមួយយើងធ្វើឲ្យប្រជាជនកម្ពុជាយើងមិនបានបញ្ជូនកូនប្រខ្លួនទៅចូលសាលាដែលនៅប្រទេសពិភពលោកមិនទៅមានទេប្រទេសអនាគរកម្មប្រទេសខ្មែរគឺមានអនាគរកម្មអានឹងបែរថាគឺយើងបញ្ហាជីវភាពហើយដោយសារទុកយើងមានសង្គ្រាមអញ្ចឹងកាលណាយើងមិនបានបញ្ជូនកូនយើងទៅសាលាយើងអត់ចេះហើយអញ្ចឹងមនុស្សអត់យល់ពីតម្លៃនៃការសិក្សាទេទី2បញ្ហាជីវភាពទាំងអស់គឺបញ្ហាយ៉ាងម៉េចប្រជាជនគ្មានលទ្ធភាពទិញសៀវភៅអានទិញកាតាបអានទេអញ្ចឹងធ្វើឲ្យគាត់អត់ចូលចិត្តអានដោយសារកាលណាទិញអ្នកសៀវភៅអានគាត់ប៉ះពាល់នឹងជីវភាពរបស់គាត់ទី3យើងងាកមកវិនិស្សិតវិញគួរថាចូលនិស្សិតបើចេះអានជាអីហេតុអីបានជានិស្សិតគាត់មិនទិញសៀវភៅអាន
ដោយសារយើងខ្វះខាតអ្នកនិពន្ធយើងមើលតាំងពីដើមមកដល់ពេលនេះខ្ញុំជឿថាសមាជិកយើងទីនេះបងចៅក្រុមយើងស្គាល់ហើយអ្នកល្បីឈ្មោះដែលសរសេរសភុបានមានតែកេងបានស័កលីខេនតេងដូចសម្ដេចថងជួនណាត់តែប្រមាណអ្នកទេ 3-4 អ្នកដែលសរសេរសភុបានអញ្ចឹងបានន័យថាម៉េចរឿងបញ្ហាទាំងអស់នេះហើយដែលថាខ្វះអ្នកនិពន្ធនឹងហើយហើយយើងយកតែរបស់គេមកបកប្រែហើយយកមករៀនដែលវាអត់ត្រូវនឹងស្ថានភាពរបស់ខ្មែរធ្វើឲ្យនិស្សិតបាត់សមត្ថភាពក្នុងការអានព្រោះយើងរៀននៅសាលាផ្សេងសភុខ្មែរផ្សេងប៉ុន្តែយើងយកភាសារបស់គេមកបកប្រែអានេះហើយដែលធ្វើឲ្យនិស្សិតអត់ចង់អានព្រោះប្រធានបទរបស់អត់ស៊ីនឹងវិស័យអប់រំរបស់យើងអញ្ចឹងដើម្បីដោះស្រាយបញ្ហានេះយើងត្រូវធ្វើយ៉ាងម៉េចទី1គឺរដ្ឋាភិបាលត្រូវពង្រឹងវិស័យអប់រំធ្វើយ៉ាងណាស្នើបាត់ចិត្តទៅស្ថាប័នជាតិជាន់ខ្ពស់ឲ្យមានបាត់ចិត្តធនធានខ្លាំងដើម្បីមកសិក្សាស្រាវជ្រាវអំពីកង្វះខាតនៃអ្នកអានថាតើវាខ្វះខាតដោយសារមូលហេតុអីពោលសត្វថ្ងៃនេះយើងឃើញហើយបាត់ចិត្តរដ្ឋាភិបាលមានតែ 15% ទេវាតិចតួចណាស់បើយើងប្រៀបទៅស្ថាប័ននៅប្រទេសគេផ្សេងវាអត់គ្រប់ទេ 15% យកមកពង្រឹងវិស័យអប់រំអត់ទុបទេត្រូវតែពង្រឹងវិស័យនឹងឡើងវិញធ្វើម៉េចឲ្យបាត់ចិត្តមានរដ្ឋាភិបាលមានធនធានក្រសួងអប់រំមានធនធានគ្រប់គ្រាន់ដើម្បីបណ្ដុះបណ្ដាលបញ្ហាហ្នឹងទី2រដ្ឋាភិបាលត្រូវធ្វើយ៉ាងណាឲ្យប្រជាជនទាំងអស់មិនថាអ្នកមានមិនថាអ្នកក៏មិនថាអ្នកមជុំទេត្រូវតែបញ្ជូនកូនចូលសាលាទាំងអស់ឲ្យបានតាមរូបភាពណាក៏ដោយប្រសិនបើយើងគិតថាអ្នកក្រនៅតែបោះបង់ការងារមកបោះបង់ការសិក្សាមកធ្វើពលកម្មដូចរាល់ថ្ងៃនេះទៅចំណាក់ស្រុកទៀតហ្នឹងគឺថាគឺនៅតែអត់មានអ្នកអានគឺនៅអត់មានទេអញ្ចឹងត្រូវធ្វើយ៉ាងណាក៏ដោយគឺថាអ្នកក្រអ្នកមជ្ឈមអ្នកមានត្រូវតែចូលទៅក្នុងសាលាទាំងអស់បន្ទាប់ទៀតតម្រោះស្រ័យធ្វើយ៉ាងម៉េចរាជរដ្ឋាភិបាលជាពិសេសដឹកនាំបូកនៅស្ថាប័នទាំងអស់ជាពិសេសខ្ញុំគិតថាកញ្ញុនទីនេះសិតតែបកកើតតាឡាខ្លួនឯងត្រូវតែលើកទឹកចិត្តអ្នកនិពន្ធយើងចងក្រងអ្នកនិពន្ធឲ្យបានច្រើនបើយើងមិនចងក្រងអ្នកនិពន្ធទេដើម្បីសរសេរសភើបានល្អទេយើងនៅតែអានផុសគេហ្នឹងអញ្ចឹងអ្នកតែអាននៅតែអត់ចង់អានហ្នឹងហើយតើយើងលើកទឹកចិត្តលើកទឹកចិត្តអ្នកនិពន្ធតាមរបៀបណាដូចលោកពូខាងអ្នកនិពន្ធសួរថាគាត់ទទួលបានអីហើយសប្ដាហ៍ថ្ងៃហ្នឹងគាត់សរសេរសភើបានមួយក្បាលមកគាត់ទទួលបានអីហើយបាទគាត់ទទួលបានអីប្រមាណទេបាក់ទឹកចិត្តអញ្ចឹងយើងត្រូវតែលើកទឹកចិត្តយើងឲ្យពានរង្វាន់គាត់យើងត្រូវឲ្យប្រាក់ខែគាត់ជូនយើងត្រូវចងក្រងអ្នកចេះព្រោះអ្នកចេះយើងទៅរៀនតែក្រៅប្រទេសយើងមានច្រើនណាស់មិនអត់មានទេក៏ប៉ុន្តែយើងខ្វះការចងក្រងគ្នាដោយសារយើងបង្កើតស្ថាប័នផ្សេងផ្សេងយើងអត់ចេះសហការគ្នាតែសេសភៅមួយជាស្តង់ដាសំបីតែថតថ្ងៃនេះស្តង់ដាឯកសារទូទៅប្រើប្រាស់ភាសាគោមិនទាន់មានភាសាស្តង់ដាណាមួយដែលយើងអាចប្រើប្រាស់ជា global line សម្រាប់ប្រទេសកម្ពុជាទាំងមូលអត់មានទេពួកខ្ញុំជាអ្នកកាន់ហាច់ហេចរខ្ញុំទទួលស្គាល់ខ្ញុំឃើញពិនិត្យឃើញថាការងារមួយចំនួនសំបីតែការប្រាស់ភាសានៅក្នុងសាធារណក្រមនឹងយើងយកមកពិនិត្យអត់យល់ដូចអត់យល់ផងអត់ស៊ីគ្នាផងហើយវាខ្វះអ្នកណាដែលជាបង្គោលដឹកនាំធ្វើមកអាចឲ្យទៅការស្វែងជ្រើសផលិតអ្នកនិពន្ធបានច្រើនបាទអរគុណច្រើនអរគុណច្រើនសម្រាប់បេក្ខជនទី1ដោះស្រាយទៅបញ្ហាមួយជាបន្តសូមដល់ឈានចូលដល់បេក្ខជនទី2តើលោកមានសារអ្វីដែលចង់និយាយចំពោះបញ្ហាទាំង3នេះលោកមានរយៈពេល4នាទីសូមអញ្ជើញបាទសូមអរគុណគណៈសូមថ្វាយបង្គំគណៈគុណចាស់គ្រប់ព្រះអង្គសូមគ្រប់គណៈចៅក្រមសូមគ្រប់អង្គវិធីទាំងមូលសាជាថ្មីសម្រាប់ខ្ញុំយល់ឃើញថាបញ្ហាទាំង3នេះគឺពិតជាមានសារៈសំខាន់ណាស់ទី1គឺប្រជាពលរដ្ឋខ្មែរយើងអត់សូវចូលចិត្តអានសភៅទី2គឺរឿងចំណាក់ស្រុកហើយទី3គឺស្ថាប័នដែលយើងខ្វះធនធានមនុស្សនេះនៅពេលដែលយើងដោះបញ្ហាទាំង3នេះបានយើងមិនត្រឹមតែជំរុញឲ្យមានអ្នកចេះដឹងច្រើននៅក្នុងប្រទេសយើងទេគឺយើងនឹងជំរុញ
ឲ្យមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចទាំងផ្ទាល់ខ្លួនគ្រួសារស្ថាប័នហើយនិងសង្គមហើយចំណុចសំខាន់ទី3គឺនឹងជំរុញឲ្យប្រទេសកម្ពុជាយើងគឺសម្បូរទៅដោយអ្នកចេះដឹងដូចបងប្អូនទាំងអស់គ្នានៅក្នុងបន្ទប់នេះនៅពេលដែលយើងមានភាពចេះដឹងយើងមានចំណេះមានជំនាញគឺយើងពិតជាបានចូលរួមចំណែកក្នុងការកសាងខ្លួនឯងឲ្យក្លាយទៅជាមនុស្សដែលល្អជួយលើកស្ទួយកិត្តិយសគ្រួសារនិងជួយលើកស្ទួយសង្គមរបស់យើងមួយទៀតយើងមើលឃើញថាអ្វីដែលជាចំណុចដែលសំខាន់គឺតកតងទៅនឹងប្រធានបទទាំង3នេះខ្ញុំមើលឃើញថាប្រជាពលរដ្ឋខ្មែរយើងឥឡូវនេះគឺសម្បូរទៅដោយអ្នកអានដែរគាត់ណាអាន Facebook ដូរពី Book ធម្មតាមក Facebook បាទអញ្ចឹងប្រហែលជាវាតកតងទៅនឹងការតាក់ទាញប្រហែលជាតកតងទៅនឹង lifestyle របស់គាត់ហើយបានជាប្រជាជនយើងគាត់អត់សូវចូលចិត្តអានសៀវភៅប្រហែលជាទី1គឺមកពីកត្តាបរិយាកាសបរិយាកាសយើងរៀង relax បើធៀបទៅនឹងសិង្ហបុរីដូចគេបាននិយាយថាក្នុងទឹកមានត្រីលើដីមានស្រូវអញ្ចឹងឪពុកម្ដាយគាត់រៀងធូរធាររៀងរីឡាក់ហើយអញ្ចឹងមនុស្សមួយចំនួនគាត់គិតថាចំណាយពេលវេលាអានហ្នឹងនឹងអានហ្នឹងគឺកត្តាបរិយាកាសកត្តាទី2គឺតកតងទៅនឹងការជំរុញលើកទឹកចិត្តអញ្ចឹងនៅពេលដែលមនុស្សម្នាក់យើងសួរថាម្នាក់អានម្នាក់ទៀតអត់អានដោយសារអីដោយសារតែម្នាក់ដែលអានគាត់ see the future គាត់មើលឃើញអនាគតរបស់គាត់អាហ្នឹងវាតកតងទៅនឹងរឿង family education តកតងទៅនឹងសាលារៀនរបស់គាត់ហើយវាតកតងទៅនឹងបុគ្គលដែលមានអធិបុលលើគាត់អញ្ចឹងគឺកត្តានេះគឺយើងមើលឃើញថាជាកត្តាដែលពិតជាមានសារៈសំខាន់ហើយបើសិនជាមួយជ្រុងទៀតយើងមើលឃើញថាការធ្វើចំណាក់ស្រុកបើសិនជាយើងទប់ស្កាត់ខ្ញុំជឿថាបងប្អូនប្រជាជនយើងប្រហែលជាអ្នកខ្លះគាត់មិនចង់ធ្វើចំណាក់ស្រុកទេបើសិនជាគាត់មានជំរឿនអីផ្សេងប៉ុន្តែអ្វីដែលគាត់មើលឃើញគឺគាត់មើលឃើញថាពេលដែលគាត់ចំណាក់ស្រុកគាត់ទៅធ្វើការនៅខាងក្រៅគាត់បានលុយច្រើនជាងហើយគាត់យកមកផ្ញើមកផ្ទះគាត់ឪពុកម្ដាយគាត់យកទៅសង់ផ្ទះឈើផ្ទះធំធំអីបានអញ្ចឹងគាត់មើលឃើញអាហ្នឹងគឺគាត់អាចរងឥទ្ធិពលហ្នឹងគឺគាត់ទៅដែរហើយកត្តាដែលស្ថាប័ននីមួយៗគឺខ្វះធនធានមនុស្សនេះដោយសារតែស្ថិរភាពនយោបាយនៅក្នុងប្រទេសយើងហើយស្ថានភាពយើងត្រៀមចូលសមារណកម្មសេដ្ឋកិច្ចអាស៊ាននេះគឺទីផ្សារវាបើកចំហទំហំនៃការវិនិយោគចូលមកច្រើនពេលខ្លះចូលដល់កំហុកអញ្ចឹងគឺស្ថាប័នគឺរីកច្រើនប៉ុន្តែកត្តាធនធានមនុស្សយើងផលិតអត់ទាន់អញ្ចឹងគឺជាបញ្ហាប្រឈមអញ្ចឹងដំណោះស្រាយគឺយើងនឹងតែជ័យគ្នានៅក្នុងវគ្គបន្ទាប់នេះគឺយើងនឹងមើលតតាដោះស្រាយបញ្ហាទាំង3នឹងដោយរបៀបណាសូមអរគុណអរគុណច្រើនជាបន្តយើងឈានចូលដល់វគ្គទី2ហើយតាមពិតវគ្គទី2នេះគឺយើងមានគោលដងឲ្យមានរហូតទៅដល់បេក្ខជនក៏សួរឆ្លើយគ្នាអ្នកចូលរួមក៏សួរឆ្លើយគ្នាហើយអ្នកសម្របសម្រួលក៏មានសួរសំណួរដែរប៉ុន្តែដោយសារតែកត្តាពេលវេលាខ្ញុំគិតថាសូមអធិស្ឋានចំពោះគណៈកម្មការឬក៏អង្គពិធីទាំងមូលដែរដោយសារយើងមិនបានគោរពទៅតាមគោលការណ៍តែម្ដងចឹងខ្ញុំសូមធ្វើជាអ្នកសម្របសម្រួលជាអ្នកសួរតែម្ដងដើម្បីងាយក្នុងការចាប់ដានឈានចូលដល់វគ្គទី2គឺជាវគ្គសួរឆ្លើយលើប្រធានបទបញ្ហាប្រជាពលរដ្ឋខ្មែរមិនចូលចិត្តអានសៀវភៅ
សំណួរទៅសួរទៅបេក្ខជនទី2គឺលោកឃីមសុខេងបើប្រជាពលរដ្ឋខ្មែរនៅតែមិនចូលចិត្តអានសៀវភៅអញ្ចឹងតើវានឹងមានបញ្ហាអ្វីខ្លះកើតឡើងសូមអញ្ជើញបាទអរគុណច្រើនតកតងតនឹងបញ្ហាដែលប្រជាពលរដ្ឋយើងមិនចូលចិត្តអានសៀវភៅនេះតើតើមានបញ្ហាអ្វីកើតឡើងនោះគ្រាន់តែសំណួរនេះលើកចេញមកក្នុងចិត្តបងប្អូនប្រហែលជាមើលឃើញពី impact and negative impact នៃការដែលមិនអានសៀវភៅទី1អាចមកពីជំនាញក្នុងការអានរបស់គាត់នឹងមានកម្រិតទី2គឺតកតងទៅនឹងទម្លាប់របស់គាត់អញ្ចឹងកាលណាដែល2នឹងវាគឺជាមេរោគដែលចូលនៅក្នុងផ្នត់គំនិតរបស់គាត់នៅពេលដែលគាត់មិនអានសៀវភៅទី1អ្វីដែលគាត់ទទួលផលប៉ះពាល់ដែលមានអ្វីកើតឡើងភ្លាមភ្លាមទី1គឺគាត់នឹងចុះខ្សោយទៅលើជំនាញនៃការអានរបស់គាត់មានតកតងទៅនឹងភាសាទោះបីជាភាសាខ្មែរឬក៏ភាសាបរទេសទី2គឺគាត់คล้ายទៅជាមនុស្សដែលកង្វះព័ត៌មានយើងឃើញហើយថាមនុស្សដែលខ្លាំងមនុស្សដែលពូកែគឺជាមនុស្សដែលមានជង្រុកនៃព័ត៌មាននៅក្នុងខួរក្បាលអញ្ចឹងមនុស្សដែលល្វាសល្វីដែល flexible ដែលគាត់មានគំនិតយោបល់ច្រើនមិនមែនគាត់កើតមកចេះទេគឺកើតមកពីការព្យាយាមការអានច្រើនអាហ្នឹងគឺជាចំណុចសំខាន់អញ្ចឹងគឺផលប៉ះពាល់ហើយរឿងដែលសំខាន់ជាងនឹងទៀតគឺការដែលមិនអានសៀវភៅនេះយូរទៅគឺវានឹងបង្កទៅជាទម្លាប់នៃការដែលមិនអានគឺធ្វើឲ្យមានព័ត៌មានជាច្រើនគឺមានការបាត់បង់នេះបើសិនជាយើងមើលអំពីផលប៉ះពាល់ដែលប្រជាពលរដ្ឋខ្មែរយើងគឺមិនសូវចូលចិត្តអានសៀវភៅហ្នឹងគឺជាចំណុចដែលយើងមើលឃើញថាភ្លាមភ្លាមគឺប៉ះពាល់ទៅដល់បុគ្គលទី2រឿងដែលធំគឺនឹងប្រឈមនៅពេលដែលគាត់ចូលទៅធ្វើការគាត់អត់សូវមានចំណេះដឹងទូទៅច្រើនទេអញ្ចឹងហើយយើងឃើញបុគ្គលិកខ្លះនៅពេលដែលគាត់ចូលទៅធ្វើការគាត់ធ្វើតាមទម្លាប់អវបធររបស់គាត់ពីមុនដល់ពេលចូលទៅស្ថាប័ននៅពេលដែលស្ថាប័នមានវប្បធម៌មួយថ្មីគឺគាត់អត់សូវបត់តន់ទេឧទាហរណ៍ដូចជាពាក្យថាស្អាតពាក្យស្អាតមួយអញ្ចឹងស្អាតគាត់នៅព្រៃវែងកុំឲ្យតែប្រឡាក់ផុកស្អាតទេប៉ុន្តែនៅពេលដែលគាត់ចូលមកធ្វើការសន្តាគារលំដាប់ផ្កាយ2ផ្កាយ3ឧទាហរណ៍ស្អាតហ្នឹងគឺគេទទួលយកបានហើយអញ្ចឹងពាក្យថាស្អាតដូចគ្នាអញ្ចឹងវាតកតងទៅនឹងរឿងចំណេះដឹងទូទៅរបស់គាត់អញ្ចឹងការដែលអានច្រើនគឺជួយតែបើមិនអានអាហ្នឹងគឺមានផលប៉ះពាល់រឿងដែលសំខាន់ទី3គឺប៉ះពាល់ដល់ប្រទេសជាតិភាពរុងរឿងរបស់ប្រទេសជាតិគឺអាស្រ័យទៅលើការចេះដឹងរបស់ប្រជាពលរដ្ឋហើយបើសិនជាប្រជាពលរដ្ឋការចេះដឹងរបស់ប្រជាពលរដ្ឋគឺការចេញពីការអានសៀវភៅពីការស្រាវជ្រាវតែបើសិនជាគាត់មិនអានតែគាត់បានចំណេះដឹងមកពីណានេះគឺជាផលប៉ះពាល់ដែលកើតចេញពីការមិនអានសៀវភៅសូមអរគុណបាទជាសំណួរដែលសួរទៅតើតើនឹងការអានសៀវភៅដែរទៅបេក្ខជនទី1លោកតាន់នីវ៉ាន់តើការអានសៀវភៅវានឹងផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់ប្រជាពលរដ្ឋខ្មែរយើងសូមអញ្ជើញលោកបាទសំណួរសំណួរល្អបាទធម្មតាការអានវាមានថាអត្តប្រយោជន៍គ្រប់មនុស្សទាំងអស់មិនថានិស្សិតមិនថាប្រជាពលរដ្ឋទេសូម្បីតែអ្នកនិពន្ធក៏ត្រូវទៅទីមទីឲ្យមានការអានខ្លាំងវាគ្មានអ្នកនិពន្ធណាម្នាក់ដែលមិនអានហើយទៅសេសភ័យបានទេត្រូវតែអានឲ្យខ្លាំងកាលណាខ្លួនឯងកាន់តែខ្លាំងអានកាន់តែខ្លាំងខ្លួនឯងខ្លាចជាអ្នកសេសភ័យកាន់តែខ្លាំងទី2ប្រជាពលរដ្ឋ
បើគាត់អានខ្លាំងបានន័យថាព័ត៌មានទាំងអស់វានៅក្នុងកាសែតវានៅក្នុងតាមព័ត៌មានផ្សេងៗបើយើងមិនអានបានន័យថាព័ត៌មានវាហួសសំបីតែលោកខ្ញុំផ្ទាល់ជាអ្នកអានមួយថ្ងៃ3កាសែតហើយជា commitment បើមិនបានអីអាន3កាសែតចិត្តទុកថាខ្ញុំខ្វះអីមួយអញ្ចឹងគឺប្រជាពលរដ្ឋត្រូវតែអានខ្ញុំឆ្ងល់វិញថាហេតុអីបានគេមិនអានអ្នកមិនអានជាកំហុសឆ្គងមួយបំផុតសម្រាប់មនុស្សក្នុងភាពជាអ្នកដឹកនាំអញ្ចឹងមនុស្សម្នាក់ៗត្រូវតែអានប្រជាពលរដ្ឋបិទតែគាត់គ្មានលទ្ធភាពទិញកាសែតអានក៏ដោយក៏ប៉ុន្តែគាត់ត្រូវតែអាននៅអ្វីដែលពាក់ព័ន្ធនឹងមុខរបរផងគាត់ព្រោះថាថ្ងៃនេះការផ្សព្វផ្សាយសារព័ត៌មានគេ access information នឹងគឺយើងបានបោះចលិតដែលគ្រប់តាមអង្គការទាំងអស់ក៏ប៉ុន្តែបញ្ហាគឺប្រជាជនខ្មែរមិនចូលចិត្តអានប្រសិនបើអ្នកទាំងអស់នោះគាត់បានអានគាត់នឹងមានចំណេះដឹងពហុចំណេះគាត់អាចចិញ្ចឹមសត្វបានគាត់អាចធ្វើឲ្យបានតាមរយៈការអានអញ្ចឹងបានន័យថាការអានគឺវាមានតម្លៃបំផុតខ្ញុំជឿថាបុគ្គលម្នាក់អាចខ្លាចជាអ្នកដឹកនាំបានដោយមិនអានវាមានភាគតិចវាមានប៉ុន្តែមិនមែនអត់មានវាមានប៉ុន្តែវាមានតិចអ្នកដែលទីនេះគឺ17អ្នកបូកនឹងចៅក្រមខ្ញុំជឿថាសត្វតែមនុស្សប្រកែអានហើយអញ្ចឹងបានន័យថារាជរដ្ឋាភិបាលដាច់ខាតត្រូវតែជំរុញប្រជាពលរដ្ឋឲ្យអានសៀវភៅតាមរយៈវិស័យអប់រំហើយយើងលើកទឹកចិត្តគាត់តាមរបៀបណាខ្ញុំជឿថាសហគមន៍នីមួយៗបើយើងចង់ជំរុញប្រជាពលរដ្ឋឲ្យអានបានយើងអាចលើកទឹកចិត្តគាត់តាមរយៈការប្រកួតប្រជែងបានហ្នឹងហើយយើងបោះទៅខ្ញុំអូតថាឥឡូវយើងមានសហគមន៍មួយយើងផលិតសភៅស្អីពាក់ព័ន្ធនឹងការចិញ្ចឹមសត្វហ្នឹងហើយយើងប្រឡែងគាត់ថាឥឡូវបើអ្នកណាអានហើយមកប្រឡងបានឈ្នះពិន្ទុខ្ញុំឲ្យស្អីទៅអ្នកឯងមួយអញ្ចឹងមនុស្សគាត់ត្រូវតែប្រឹងអានណាព្រោះគេថាបើកណាគាត់មិនអានទេគាត់អត់បានអីទេអញ្ចឹងគាត់ត្រូវតែប្រឹងអានព្រោះខួរក្បាលមនុស្សទាំងអស់វាត្រូវតែមានថឹកណាដឹកនាំអាចជាសហគមន៍អាចជារដ្ឋាភិបាលអាចជាស្ថាប័នណាមួយជំរុញលើកទឹកចិត្តឲ្យមានការអានហើយសពថ្ងៃនេះប្រទេសកម្ពុជាយើងខ្វះក្នុងការលើកទឹកចិត្តនៃការអានអញ្ចឹងហើយបានន័យថាអ្នកអានក៏គាត់មិនទទួលបានអីដោយសារគាត់មិនយល់អំពីតម្លៃសៀវភៅហើយបោកគ្រប់នោះខ្ញុំឃើញលើកប្រខាងដើមអញ្ចឹងបានន័យថាសៀវភៅភាគច្រើនអ្នកនិពន្ធនៅមានកម្រិតសៀវភៅភាគច្រើនហើយដែលខ្មែរយើងផលិតមកទោះខ្ញុំពិនិត្យមើលទៅដោយសារយើងមិនបានឆ្លងកាត់ការទូទាត់ផងជាងកាលយើងមើលទៅសរសេរមិនដឹងទៅណាមកណ៎ទេអញ្ចឹងខ្ញុំគិតថាបើយើងមានអ្នកនិពន្ធច្រើនហើយយើងត្រូវជួយជំរុញហើយយើងលើកទឹកចិត្តគាត់យើងធ្វើឲ្យមានស្តង់ដាអ្នកនិពន្ធមួយពិតប្រាកដខ្ញុំគិតថាប្រជាជននិស្សិតទាំងអស់នឹងងាកមកការអានវិញបាទអរគុណបាទអរគុណច្រើនឈានមកចូលដល់បញ្ហាទី2និងបញ្ហាទី3សូមបេក្ខជនទី1ត្រៀមតើមូលហេតុអ្វីដែលសំខាន់ដែលនាំឲ្យមានបញ្ហាចំណាក់ស្រុករបស់ពលករខ្មែរបើនៅតែមានបញ្ហាអញ្ចឹងតើវានឹងមានបញ្ហាអ្វីខ្លះនឹងកើតឡើងនៅពេលអនាគតសូមអញ្ជើញលោកតាន់នេះបានរាល់អ្វីទាំងអស់ការមូវមែនចលនាវាតែងតែមានបញ្ហាទាំងអស់យើងត្រូវរកវាឃើញជាពិសេសកម្មកោខ្មែរយើងដែលរត់ទៅធ្វើការក្នុងប្រទេសអាស៊ានទាំងមូលបាទបញ្ហាវាកើតឡើងពោលមូលហេតុអីដោយសារប្រទេសកម្ពុជាយើងខ្វះភាពតាក់ទាញអ្នកវិទ្យុពិតប្រកបតើអ្នកណាជាអ្នកវិនិយោគពិតប្រាកដវិស័យកាត់ដេរក៏ជាអ្នកវិនិយោគប៉ុន្តែមិនពិតប្រាកដប្រមាណទេដោយសារវិស័យកាត់ដេរទទួលបានតម្លៃពលកម្មខោពេកអញ្ចឹងត្រូវចាំថានៅប្រទេសជឿនលឿនគេមិនដែលមានរោងចក្រកាត់ដេរទេគឺមានតែរោងចក្រអេឡិចត្រូនិកបានន័យថាមិនហៅ labor skill អញ្ចឹងរដ្ឋាភិបាលត្រូវរកវិធីទាក់ទាញយ៉ាងណាឲ្យប្រជាជនខ្មែរមានឱកាសបណ្ដុះដាលប្រជាជនខ្មែរយ៉ាងម៉េច
ឲ្យគាត់ទៅជា labor skill ក៏អាចមានឱកាសធ្វើការនៅក្នុងរោងចក្រដែលមានតម្លៃពលកម្មខ្ពស់អញ្ចឹងយើងងាកមកការនាំចេញយើងស្ទើរតែ 100% យើងនាំចូលយើងខ្វះផលិតភាពក្នុងការផលិតទំនិញក្នុងការនាំចេញអានេះក៏បាត់តម្លៃពលកម្មដែរអញ្ចឹងរដ្ឋាភិបាលត្រូវតែពង្រឹងសហការជាមួយដៃគូឯកជននឹងពង្រឹងផលិតផលខ្លួនឯងឲ្យធ្វើការនាំចេញបានយើងផ្ដល់ការងារឲ្យប្រជាជនខ្មែរបាទបន្តមកទៀតសប្ដាហ៍ថ្ងៃនេះរដ្ឋាភិបាលគ្មានសមត្ថភាពក្នុងការទប់ស្កាត់អ្នកកម្មករបច្ចេកទេសមកដណ្ដើមការងារខ្មែរធ្វើខ្ញុំអត់ទូទៅវៀតណាមពីដើមយើងអត់បានទប់ស្កាត់ទេអញ្ចឹងធ្វើឲ្យគេមកដណ្ដើមការងាររបស់យើងយើងបាត់បង់ឱកាសធ្វើការងារយើងរត់ចោលស្រុកទៅធ្វើការងារនៅស្រុកគេបាទបញ្ហាមួយទៀតគឺបញ្ហាមិនខ្ញុំគិតថាអាចឯកជននឹងក៏ដោយអាចរដ្ឋាភិបាលក៏ដោយយើងខ្វះក្នុងការសិក្សាអំពីទីផ្សារការងារដែលស្ថាប័ននីមួយៗយើងផលិតមកមនុស្សខុសទីផ្សារការងារបានន័យថាមិននិស្សិតចូលចិត្តតែរៀនមុខវិជ្ជាណាដែលស្រួលដែលខ្លួនឯងគិតថាខ្លួនឯងរៀនបានមកហើយអត់មានការងារធ្វើតាមសប្ដាហ៍ថ្ងៃនេះយើងខ្វះកម្លាំងពលកម្មយើងខ្វះអ្នកចេះដឹងប៉ុន្តែយើងផលិតមនុស្សមកគឺមនុស្សខុសទិសដៅបានន័យថាអត់បានសិក្សាអំពីទីផ្សារការងារហើយបញ្ហាសំខាន់បំផុតរាជរដ្ឋាភិបាលកម្ពុជាបូកនឹងសាលាឯកជនទាំងអស់ត្រូវតែមានសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈដើម្បីធ្វើយ៉ាងណាឲ្យប្រជាជនខ្មែរទៅជា labor skill បានគាត់លែងរត់ចោលស្រុកបើយើងយល់ឃើញថាប្រជាជនខ្មែរទាំងអស់កើតមកអត់បានចូលសាលាហើយគាត់អត់ទៅជា labor skill ទៀតហើយយើងអត់វាតម្លៃគាត់ដើម្បីជំរុញគាត់ឲ្យទៅជាមនុស្សដែលមានពលកម្មខ្ពស់ទេគាត់នៅតែរត់ចោលស្រុកអញ្ចឹងជាដំណោះស្រាយគឺយើងទាំងអស់គ្នាមិនថារដ្ឋាភិបាលទេសាលាឯកជនទាំងអស់ពង្រឹងបណ្ដុះបណ្ដាលធនធានមនុស្សឲ្យគាត់មានសមត្ថភាពអាចធ្វើការបានដោយជារដ្ឋាភិបាលគាត់ធ្វើថ្មីនេះនៅក្នុងកិច្ចហៅគោលនយោបាយឧស្សាហកម្មឆ្នាំ2015-2025យើងកែតម្រង់ទាំងអស់ក្នុងវិស័យឧស្សាហកម្មពេលនោះហើយយើងជឿថាយើងមានឱកាសអញ្ចឹងយើងគិតថានាយកសាលានៅទីនេះទាំងអស់ជួយពង្រឹងផ្នែកគុណភាពសាអប់រំនឹងធ្វើយ៉ាងណាឲ្យនិស្សិតចេញមកអាចប្រើប្រាស់បានយើងបាត់យើងលែងអីបាទនោះទី2តកតងតំណឹងវាគុណទី2ថាតើបញ្ហាអ្វីដែលជាកន្លឹះដែលនាំឲ្យស្ថាប័ននីមួយៗខ្វះធនធានមនុស្សតើធ្វើយ៉ាងម៉េចដើម្បីដោះស្រាយបញ្ហានឹងឲ្យបានលោកមានរយៈពេល3នាទីសូមអញ្ជើញអរគុណបាទស្ថាប័ននីមួយៗនៅពេលដែលមានបញ្ហាខ្វះខាតធនធានមនុស្សវាអាចមកពីកត្តា2ទី1ឱកាសហើយនឹង speed ល្បឿននៃការ grow របស់ក្រុមហ៊ុនហ្នឹងវាលឿនពេកអញ្ចឹងធ្វើឲ្យចលនាផ្ទៃក្នុងរបស់គាត់គឺគាត់មិនអាចផលិតមិនអាចបណ្ដោះបណ្ដាល engineer បានច្រើនទេហ្នឹងគឺជាបញ្ហាប្រឈមមួយបញ្ហាប្រឈមទី2គឺដោយសារតែឱកាសនៃការរីកផ្នែកទីផ្សារហ្នឹងគឺវាធំធេងខ្ញុំលើកឧទាហរណ៍ដូចជានៅក្នុងវិស័យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជាដើមអញ្ចឹងនៅពេលដែលស្ថាប័ននីមួយៗដែលមានការប្រែក្លាយទម្រង់ពី NGO ទៅជា Micro Finance កាលពីដំបូងឡើយអត់សូវប្រឈមទេប៉ុន្តែនៅពេលដែលស្ថាប័នហ្នឹងគឺ1ចំណេញ2ចំណេញ3ចំណេញសុទ្ធតែពង្រីកតំបន់ប្រតិបត្តិការខ្លួនរៀងៗខ្លួន
អញ្ចឹងគឺល្បឿននៃការរីកហើយល្បឿននៃការកសាងអភិវឌ្ឍធនធានខាងក្នុងគឺមានល្បឿននៅមានកម្រិតអាហ្នឹងគឺជាបបហេតុនៃការខ្វះហើយរួមទៅនឹងស្ថាប័នដែលបង្កើតថ្មីថ្មីគឺគាត់ឆក់មានន័យថាពេលដែលគាត់បើកស្ថាប័នថ្មីគាត់មើលឃើញឱកាសគឺឆក់យកបុគ្គលិកថ្នាក់ដឹកនាំឬក៏គណៈគ្រប់គ្រងដែលជាអ្នកដែលមានបទពិសោធន៍ស្រាប់ហ្នឹងគឺគាត់ double pay ទៅគឺគេមកអញ្ចឹងគឺធ្វើឲ្យស្ថានភាពបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាយើងគឺយើងប្រឈមទៅនឹងរឿងហ្នឹងហើយរឿងមួយទៀតដែលជារឿងសំខាន់គឺអ្នករៀនខ្លួនឯងបាទអ្នករៀនខ្លួនឯងពេលដែលយើងរៀនយើងអត់មានគោលដៅនៃការរៀនច្បាស់លាស់យើងអត់បានដឹងថាអ្វីទៅជាទេពកោសលរបស់យើងដែលទៅរៀនអ្នកខ្លះរៀនតាមសង្សារអញ្ចឹងទៅអ្នកខ្លះរៀនតាមឪពុកម្ដាយកំណត់ឲ្យអញ្ចឹងទៅតែទេពកោសលរបស់គាត់គាត់អត់ប្រកែហ្នឹងហើយមួយទៀតជំនាញមួយចំនួនដូចលោកតាន់មនីវ៉ាន់គាត់លើកឡើងដែរថាអ្នកដែលរៀនបាទស្ថាប័នមួយចំនួនគាត់មើលឃើញទីផ្សារគាត់ថាគេចង់រៀនអាហ្នឹងហើយមានឱកាសទីផ្សារអញ្ចឹងបើកបរិញ្ញាអាហ្នឹងប៉ុន្តែជំនាញហ្នឹងវានឹងចូលជន់នៅពេលណាមួយឥឡូវយើងឃើញហើយជាក់ស្ដែងប៉ុន្តែមើលមកជ្រុងទៀតស្ថាប័នក៏យើងឃើញថាអ្នកដែលគាត់មិនប្រឈមទៅនឹងរឿងហ្នឹងដែរគាត់មានយុទ្ធសាស្ត្រអភិវឌ្ឍអ្នកស្នងតំណែងអ្នកបន្តវេនពីគាត់ហើយគាត់ធ្វើការជាមួយនឹងសាលាបាទអរគុណអស់ពេលហើយដោយសារកតាពេលវេលាសូមចូលដល់វគ្គទី3តែម្ដងវគ្គនេះគឺវាគ្មិនឡើងបញ្ជូនសារសរុបនៅអ្វីដែលខ្លួនចង់និយាយចំពោះប្រជាពលរដ្ឋកម្ពុជាក៏ដូចជាសង្គមកម្ពុជានៅបញ្ហាទាំង3នេះជាការចាប់ផ្ដើមសូមអញ្ជើញបេក្ខជនទី2ជាអ្នកចាប់ផ្ដើមមុនលោកឃឹមសុខេងសូមអញ្ជើញបាទអ្វីដែលជាសាររបស់ខ្ញុំសម្រាប់បងប្អូនប្រជាជនខ្មែរយើងថាទី1គឺយើងនៅតែមើលឃើញថាធនធានមនុស្សដែលប្រកបដោយសមត្ថភាពហើយមានក្រមសីលធម៌វិជ្ជាជីវៈល្អគឺនៅតែជាតម្រូវការដ៏ធំធេងសម្រាប់កម្ពុជាយើងហើយប្រទេសមួយដែលរីកចម្រើនដូចសិង្ហបុរីក្រំតែជាកោះមួយគេរីកចម្រើនគឺដោយសារគេលក់ធនធានខួរក្បាលរបស់គេអញ្ចឹងខ្ញុំមើលឃើញថាអ្វីដែលជាការលើកទឹកចិត្តដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងបច្ចុប្បន្ននេះដូនតាយើងបានបន្សល់ទុកអង្គរវត្តឲ្យយើងសំណួរសួរថាតើជំនាន់យើងតើយើងចង់បន្សល់ទុកអ្វីឲ្យកូនចៅជំនាន់ក្រោយគាត់មានមោទនភាពចំពោះការរស់របស់យើងអត្តន័យនៃការរស់របស់យើងនៅទីនេះអញ្ចឹងទេយើងនាំគ្នាអានសៀវភៅឲ្យច្រើនបងប្អូនឯកភាពឯងបងប្អូនប្រហែលចង់ខ្លាយទៅជាអ្នកដែលពូកែសំលើកដៃចឹងសូមអានសភៅសូមផ្ទះដៃអបអរសាទរបាទទី2ពេលចូលទៅធ្វើការត្រូវមានស្មារតីជាមនុស្សដែលឧស្សាហ៍ព្យាយាមត្រូវមានស្មារតីជាមនុស្សដែលមានក្រមសីលធម៌មានភាពស្មោះត្រង់ជួយអ្នកដទៃឲ្យបានច្រើន
នឹងគឺអ្វីដែលយើងជួយខ្លួនយើងជួយគ្រួសារជួយសង្គមយើងយើងនឹងខ្លាយទៅជាមនុស្សដ៏អស្ចារ្យដើម្បីចូលរួមចំណែកក្នុងការបង្កើនធនធានមនុស្សហើយពេលដែលយើងជោគជ័យសូមមេត្តាកុំភ្លេចបង្កើនការងារឲ្យបានច្រើនដើម្បីឲ្យកូនខ្មែរយើងធ្វើការដើម្បីឲ្យគាត់ឈប់ចំណាក់ស្រុកហើយយើងជាអ្នកអប់រំបណ្ដុះបណ្ដាលអ្នកដឹកនាំប្រកបដោយសមត្ថភាពនិងក្រមសីលធម៌សម្រាប់ប្រទេសជាតិរបស់យើងសូមអរគុណបាទជាសាចុងក្រោយសម្រាប់បេក្ខជនទី1លោកតាន់នីវ៉ាន់សារអ្វីដែលជាសំខាន់ដែលលោកចង់បញ្ជូនចំពោះប្រជាពលរដ្ឋកម្ពុជាក៏ដូចជាសង្គមកម្ពុជានៅបញ្ហាទាំង3សូមអញ្ជើញបាទនៅបញ្ហាទាំង3នេះខ្ញុំបានលើកខ្លះហើយខ្ញុំក៏រំលឹកថាថាវិញបានន័យថាមិនពាក់ព័ន្ធនឹងការអានគឺយើងត្រូវជំរុញអ្នកនិពន្ធធ្វើមិនផលិតភៅឲ្យបានល្អច្រើនមិនថាសារព័ត៌មានមួយក៏ស្ភៅទេទី2យើងត្រូវការពារអ្នកនិពន្ធពាក់ព័ន្ធនឹង copyright កុំឲ្យអ្នកមួយអ្នកនិពន្ធមួយអ្នក copy បានងាយងាយពេកថតថ្ងៃនេះអ្នកនិពន្ធគ្មានទឹកចិត្តក្នុងការនិពន្ធអីទេពួក copyright គ្មានការគ្រប់គ្រងបានទេបន្ទាប់មកដើម្បីតែកទៀងអ្នកវិនិយោគរដ្ឋាភិបាលត្រូវធ្វើ facility ទាំងអស់ដែលថតថ្ងៃនេះក្រុមហ៊ុនឯកជនធ្វើដោយខ្លួនឯងដែលទៅនេះហើយយើងមិនអាចតែកទៀងអ្នកវិនិយោគបរទេសបានធ្វើឲ្យបាត់បង់កម្លាំងពលកម្មដែលធ្វើឲ្យពលកររបស់យើងធ្វើការទៅក្រៅប្រទេសដូចខ្ញុំលើកចឹងបញ្ហាអីយើងអត់មាន labor skill តែសារ labor skill យើងផលិតមកនៅមានកម្រិតបញ្ហាវិស័យសំណង់សប្តាហ៍ថ្ងៃនេះបើយើងនិយាយពី labor skill វិញស្ទើរតែវៀតណាម 50% បាត់ហើយខ្មែរយើងអត់មានលទ្ធភាពធ្វើទេតែសារយើងអត់ចេះកម្មកោជំនាញអញ្ចឹងបានសរុបមកយ៉ាងម៉េចអ្វីដែលសំខាន់បំផុតដែលរដ្ឋថាបានត្រូវធ្វើជាបន្តពាក្យតែខ្លីទេដើម្បីតាក់ទាញវិនិយោគដើម្បីគ្រប់គ្រងអ្នកការអានគ្រប់គ្រងអ្នកនិពន្ធគ្រប់គ្រងកម្លាំងពលកម្មតាក់ទាញអ្នកវិនិយោគមានពាក្យមួយម៉ាត់គត់ដែលយើងទាំងអស់គ្នាពេលនេះត្រូវតែទទួលស្គាល់ good governance ពាក្យនេះខ្លីបំផុតបាទដោយសារ good governance នឹងឯងដែលយើងមានថ្ងៃនេះប្រទេសយើងអភិវឌ្ឍដោយយឺតបំផុតបើប្រទេសមួយមាន good governance បានន័យថាអ្វីទាំងអស់វានឹង grow ដោយលឿនបំផុតហើយបើសិនជាការគ្រប់គ្រងស្ថាប័នមួយដឹកនាំរដ្ឋមួយគ្មាន good governance ទេពោលពាក្យនេះខ្លីបានន័យថាគឺវា cover ទាំងអស់ទាំងការងាររដ្ឋបាលទាំងការងារបច្ចេកទេសទាំងការងារគ្រប់គ្រងទាំងការងារពលកម្មគ្រប់ការងារច្បាប់ទាំងអស់ជាពិសេសហេដ្ឋារចនាសម្ព័ន្ធនិងកិច្ចការងាររដ្ឋបាលឲ្យមាន good governance សូមអរគុណបាទបាទអរគុណមែនទែនសម្រាប់បេក្ខជនទាំងពីរសូមមេត្តាសម្លួលលេខយ៉ាបតហើយសូមមេត្តាចាប់ដៃគ្នាអស់មានតការចែកអោបគ្នាអាប់ស៊ីគ្នាមកទៅហើយនេះគឺជានិមិត្តរូបដ៏អស្ចារ្យមួយសម្រាប់កម្ពុជារបស់យើងសូមអបអរសាទរវេទិកាជជែកដេញដោប្រកួតកម្រិតដើម្បីពង្រីកកតេបណ្ឌិតភាពជាអ្នកដឹកនាំជានិមិត្តរូបមួយដ៏អស្ចារ្យថ្ងៃនេះអាយដាមកុលភេងលោកមានប្រជជនអាយុ81ឆ្នាំសូមអញ្ជើញលោកតាជួយ3នាទីសូមអញ្ជើញមកបញ្ជូនសារមួយ3នាទីសូមទាំងអស់គ្នាស្ម័គ្រចិត្តទេឲ្យគាត់ហើយបេក្ខជនទាំងពីរឈរអអមគាត់ដើម្បីបង្ហាញពីនិមិត្តរូបនៃការគ្រប់គ្រងហើយក៏ដូចជាលោកធ្លាប់ជាអតីតរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានៃប្រជាជនកម្ពុជារបស់យើង
ហើយជូនពរឲ្យអ្នកទាំងអស់គ្នាយុ81នៅតែអាចធ្វើការកើតដូចគ្នាខ្ញុំកាន់អាសុំក្រាបថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គហើយសូមគោរពថ្នាក់ដឹកនាំទាំងអស់ដែលនៅក្នុងមជ្ឈមណ្ឌលថ្ងៃនេះពលកទាំងអស់សត្វតជនៈថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ហើយពិសេសខ្ញុំសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះបេក្ខជនលោកបណ្ឌិតតាន់មនីវ័នលោកខឹមសុខហេងធ្វើឲ្យខ្ញុំមានការពិបាកចង់ក្រោយជាខ្លាំងហើយខ្ញុំក៏ជឿថាបងប្អូនទាំងអស់ក៏មានការពិបាកក្នុងការព្រៀងទុកថាដកឈ្មោះណាមួយចេញហើយខ្ញុំមានសេចក្តីសង្ឃឹមជាច្រើនព្រោះចាស់ហើយហើយឃើញថាគ្នាយើងទាំងអស់ទាំងយុវជនខាងក្រោយព្រមទាំងប្រគុណម្ចាស់គ្រប់ព្រះអង្គដែលជាប្រសង់ហើយនឹងគណៈគ្រប់គ្រងបេក្ខជនទាំងអស់លោកមានអត្តពលឬការដឹកនាំយើងមិនគួរព្រួយបារម្ភពីរឿងថ្នាក់ដឹកនាំទៅថ្ងៃក្រោយទេពីមុននេះចិត្តថ្នាល់មួយដែលបញ្ជាក់ថាយើងមានអ្នកដឹកនាំដ៏ប្រសើរទាំងផ្នែកស្ថាប័នរដ្ឋនឹងស្ថាប័នឯកជនជាពិសេសស្ថាប័នឯកជននឹងជាអ្នកជំរុញជាគំរូសម្រាប់ស្ថាប័នរដ្ឋលោកបានរៀនសិក្សាពីយើងទៅវិញឆ្នេះខ្ញុំសូមថ្លែងដល់អ្នកដឹកនាំលោកមួយរដ្ឋាលោកកំអឿនដែលជាអ្នករៀបចំផងហើយជាបេក្ខជនផងក្នុងនេះសូមសរសើរទាំងអស់គ្នាសូមអរគុណសូមជូនពរប្រកបដោយសេចក្តីសុខចម្រើនរុងរឿងហើយជឿថាតាមការផ្ដាំផ្ញើរបស់បេក្ខជនទាំងពីររូបខាងលើនេះគឺយុវជននឹងសប្បាយចិត្តនឹងដើរតាមហើយខំប្រឹងប្រែងរៀនតាមរៀមច្បងសូមអរគុណសូមអរគុណច្រើនសូមលោកតាសូមឯកឧត្តមបណ្ឌិតសូមអញ្ជើញមកកណ្ដាលដើម្បីជួយផ្ដល់ពានរង្វាន់ដល់អ្នកដែលជោគជ័យនៅថ្ងៃនេះបានទៅលើលោកប៉ាន់មនីវ៉ាន់នេះគឺជាបេក្ខជនទទួលបានជើងឯកប្រចាំឆ្នាំ2015ដែលរៀបចំឡើងដោយ CJCC និងរដ្ឋា Leadingហើយពីនេះប្រហែលជាអ្នកទាំងអស់គ្នាឆ្ងល់ថាម៉េចបានទៅជាពីអញ្ចឹងខ្ញុំយល់តាម Guinness ក៏គាត់ឲ្យតម្លៃសំខាន់លើกระดาษមួយសន្លឹកនឹងហើយមានតែអ្នកអប់រំទេដែលយល់ពីតម្លៃនៃមួយសន្លឹកតើវាអាចប៉ុណ្ណា
តម្លៃសែកមួយសន្លឹកអាចមានតម្លៃរាប់កោតឬក៏រាប់លានតម្លៃអគ្រីមិនមួយសន្លឹកអាចមានការផ្លាស់ប្ដូរជាច្រើនសូមជ័យអបអបបេក្ខជនជ័យលេខ2លេខ2だけどこうして歌を歌い夢を紡いでこられたのはសូមអញ្ជើញបេក្ខជនលេខ1បញ្ជូនសារចុះក្រោយសូមអញ្ជើញជាចុងបញ្ចប់ឲ្យខ្ញុំកណ្ណាក្រុមគ្រប់ផ្នែកគុំប្រជារដ្ឋគ្រប់ប្រងនៅទីនេះអាដាមកុលភេងរដ្ឋមន្ត្រីអតីតរដ្ឋមន្ត្រីហើយជាគណៈចៃក្រមហើយនឹងដល់ចៃក្រមទាំងអស់ដែលធ្វើការសម្ដែងចិត្តបកុលឲ្យខ្ញុំទៅជាអ្នកលេខ1ដល់នេះដែលខ្ញុំនិយាយមែនទែនពីមុននេះមកមិនសង្ឃឹមថាខ្ញុំនឹងជាប់នៅក្នុងតង់ទី2ផងក៏ប៉ុន្តែនិយាយមែនទែនប្រឹងដែរហ្នឹងណាបាទប្រឹងមិនធម្មតាទេយប់មិញងើបម៉ោង4បាទដែលថាដេកមនុស្សខ្លាចចាញ់គេតែថ្ងៃនេះឈ្នះដោយបំណងបាទហើយនៅក្នុងនេះខ្ញុំអរគុណលោករដ្ឋាដែលបានបង្កើតឲ្យមានកម្មវិធីនេះបើគ្មានលោករដ្ឋាក៏គ្មានខ្ញុំថ្ងៃនេះដែរអញ្ចឹងបានថាបើគ្មានរដ្ឋាលីឌីងទេគ្មានតាន់មារីវ៉ាន់ថ្ងៃនេះទេបាទបន្ទាប់មកអរគុណទៅគូប្រកួតយើងទាំង16នាក់នៅទីនេះបើគ្មានអ្នក16នាក់ក៏គ្មានតាន់មារីវ៉ាន់នៅថ្ងៃនេះដែរបាទបន្ទាប់មកខ្ញុំស្រឡាញ់អ្នកទាំងអស់គ្នាជាទីបំផុតព្រោះយើងចង់ខ្លាចជាអ្នកដឹកនាំបើអ្នកទាំងអស់គ្នាមិនចង់ខ្លាចជាអ្នកដឹកនាំអ្នកទាំងអស់គ្នាមិនមកទីនេះទេអញ្ចឹងខ្ញុំគោរពស្រឡាញ់បំផុតហើយខ្ញុំជូនពរឲ្យអ្នកទាំងអស់គ្នាខ្លាចជាអ្នកដឹកនាំហើយវាគ្មិនទាំង16អ្នកបូករួមនឹងចៅក្រមតែសុទ្ធតែជាប្រធានស្ថាប័នយើងជំរុញគ្នាឲ្យប្រជាជនទាំងអស់ចេះអានប្រជាជនទាំងអស់យល់អំពីតម្លៃនៃធនធានមនុស្សប្រជាជនទាំងអស់អភិវឌ្ឍខ្លួនឲ្យទាន់សម័យកាលដែលយើងអាស៊ានឆ្នាំ2015នឹងមកឆាប់ៗហើយប្រសិនបើយើងទាំងអស់គ្នានៅទីនេះយើងចាំតែរដ្ឋាភិបាលឬមរដ្ឋាភិបាលចាំយើងយើងចាំគេគេចាំយើងអត់មានទៅជាស្អីរួចទេយើងទាំងអស់គ្នានៅទីនេះយើងត្រូវតែនាំគ្នាទោះបីមួយថ្ងៃយើងបង្រៀនមនុស្សបានម្នាក់មួយថ្ងៃយើងរៀនពីគេបានចំណេះមួយផ្នែកក៏យើងទៅជាអ្នកដឹកនាំដែរអញ្ចឹងយើងទាំងអស់គ្នានៅទីនេះសុទ្ធតែជាមនុស្សកំពូលហើយសង្ឃឹមថាយើងអ្នកទាំងអស់គ្នានៅទីនេះពង្រឹងចំណេះដឹងសមត្ថភាពអ្វីដែលយើងមានហើយនេះទៅដល់អ្នកគ្មានសមត្ថភាពសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគ្មានចង់បានអីក្រៅពីចង់ឲ្យប្រជាជនកម្ពុជារួចចាក់ផុតពីភាពអវិជ្ជាហើយនឹងពីភាពក្រីក្រតែប៉ុណ្ណេះសូមអរគុណបាទអរគុណច្រើនសូមលោកឃឹមសុខេងលោកមានយ៉ាពេតតែ1នាទីទេសូមជើញបាទបាទ1នាទីសំរុំពីព្រោះខ្ញុំចង់បន្តពីបងមនីវ័នបាទបាទព្រោះអ្វីអ្វីដែលនៅក្នុងចិត្តរបស់ខ្ញុំក៏គាត់បានលើកហើយដែរអញ្ចឹងគឺសាជាថ្មីគឺខ្ញុំសូមអរថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះលោកហៅច័ន្ទរដ្ឋាដែលបានរៀបចំនៅកម្មវិធីនេះហើយក៏សូមគោរពឯកឧត្តមលោកអញ្ញាអស់លោកលោកស្រីដែលជាគណៈជាក្រុមទាំងអស់ដែលបានធ្វើការវិនិច្ឆ័យយ៉ាងសុក្រិតដោយចំណាយពេលវេលានិងកម្លាំងកាយកម្លាំងចិត្តក៏បានធ្វើការវិនិច្ឆ័យដើម្បីញ៉ាំងឲ្យកម្មវិធីនេះគឺបានកើតឡើងហើយមែនតែនទៅខ្ញុំក៏ដូចបងដែរគឺរំពឹងទុកថាប្រហែលជាសន្លប់តាំងពីតង់ទី1រហូតមកដល់ជួបបងអឿនបានជំរាបជូនគាត់ថាទៅខាងក្រៅថាបងឲ្យទៅជួបចាស់បាទប៉ុន្តែ
មែនតើទៅគឺខ្ញុំបានលេខ2នេះគឺខ្ញុំមានការរីករាយរំភើបសប្បាយចិត្តមែនតើពីព្រោះលេខដែលធ្វើឲ្យខ្ញុំមានសេចក្តីសុខមានជោគជ័យសេរីសួស្តីនិងសុភមង្គលហ្នឹងគឺលេខ2ហ្នឹងតែមកបាទបាទហើយខ្ញុំសប្បាយចិត្តព្រោះដោយសារមាន2អ្នកប្តីប្រពន្ធដែរហ្នឹងថ្ងៃហ្នឹងគឺថាខំធ្វើការជា team work មែន team work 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 ទេគឺ team work បាទអញ្ចឹងហើយបានកូន4មកដល់បច្ចុប្បន្ននេះបាទអញ្ចឹងគឺសូមគោរពប្រគិនពរដល់ប្រកាសណាគុណចាស់គ្រប់អង្គអៃដាមលោកកញ្ញាអស់លោកលោកស្រីបងប្អូនទាំងអស់សូមប្រកបតែពុទ្ធិពរទាំង4ប្រការនិងសូមឲ្យបងប្អូនអញ្ជើញនិមន្តត្រឡប់ទៅវិញគឺប្រកបដោយសុខភាពសូមអរព្រគុណនិងសូមអរគុណបាទសូមអ្នកទាំងពីរមេត្តាចាប់ដៃគ្នាអោបគ្នានិងមានន័យថាយើងទទួលយកការពិតទាំងអស់គ្នាហើយយើងរីករាយទាំងអស់គ្នាតាមបីមោតំណភាពតអត់ដងអូដងនៃគ្រួសារខ្ញុំនិងមនុស្សជាតិភពផែនដី